មានបងប្អូននៅ Facebook ទៅការទុកមិនសុខចិត្តនិងអាគិតម៉េងដែលវាស្រឡាញ់កូនប្រុសវាឈ្មោះគិតអីគិតសូឡាវាស្រឡាញ់កូនប្រុសវាគិតសូឡាវាតែងតាំងកូនប្រុសវាឲ្យកាន់ក្រុមហ៊ុន Royal Group មានអ្នកយកមកការទុកមិនសុខចិត្តបានជាខ្ញុំឃើញខ្ញុំក៏សរសេរប្រាប់ថាក្រុមហ៊ុន Royal Group របស់គិតម៉េងនេះជាក្រុមហ៊ុនឯកជនគេហៅថា Privately Owned Company តែក្រុមហ៊ុននឹងវាកើតឡើងដោយសារគិតម៉េងវាជាម្ចាស់privately owned company ដល់ឡារ៉ូយ៉ាល់ក្រុបនឹងវាកើតមករហូតដល់ឥឡូវវាក៏មិនទាន់ក្លាយទៅជា public traded company ដែរវាអត់កសាងក្រុមហ៊ុននឹងឲ្យទៅជាក្រុមហ៊ុនបែងចែកភាគហ៊ុនដោយ Google ដោយ Apple ដោយ Tesla ដោយអីទេ The Royal Group Company ទោះបីវាមានបរិស័ទឬក៏មុខរបរដទៃក៏ដោយក៏វាស្ថិតនៅក្នុង privately owned companyវា partnership ជាមួយគេប៉ុន្តែវានៅ privately owned company ទេអញ្ចឹងអាគិតម៉េងវាស្រឡាញ់កូនវាឈ្មោះគិតសូឡាអាយុ19ឆ្នាំវាតែងតាំងឲ្យកាន់តួនាទីទោះបីគិតម៉េងវាតែងតាំងកូនវាមែនប៉ុន្តែមិនមែនកូនវាកាន់ក្រុមហ៊ុនឯណាអាគិតម៉េងវាមិនមែនភ្លើឯណាកូនវាអាយុ9 10ឆ្នាំទើបចប់ high school នៅរៀនសាលាសិង្ហបុរីគ្នាមិនទាន់មានចំណេះគ្រប់គ្រាន់ដឹកនាំក្រុមហ៊ុនទេគ្នាក៏មិនមានបទពិសោធន៍សម្រាប់ចាត់ចែងកិច្ចការក្រុមហ៊ុនដែរគ្នាក៏មិនចេះរស់ស៊ីដែរប៉ុន្តែគិតម៉េងស្រឡាញ់កូនអញ្ចឹងតែងតាំងកូនឲ្យជាតំណែងនៅក្នុងក្រុមហ៊ុនហើយការតែងតាំងនេះគិតម៉េងតែងតាំងអត់មានខុសទេពីព្រោះគិតម៉េងវាជាម្ចាស់ Royal Group ហើយក្រុមហ៊ុនហ្នឹងមិនមែន Public Traded Company ទេវាជា Private Owned Company ដូច្នេះហើយកុំថាឡើយវាតែងតាំងកូនប្រុសវាអាយុ19ឆ្នាំវាតែងតាំងកូនវាតាំងពីនៅក្នុងផ្ទៃមិនទាន់កើតមកក៏ដោយក៏វាអត់មានអីខុសដែរវាអត់មានអីខុសទេវាព្រោះអា company នឹងវាអូនដូច្នេះហើយយើងត្រូវយល់ថាក្មេងអាយុ19ឆ្នាំទើបចប់ high school តែកាន់ក្រុមហ៊ុនមិនកើតអានោះគេហៅថា princeling CEO ខ្ញុំទៅសេជូនអានឹងគេហៅថា Princeling CEO ប្រើជាភាសាខ្មែរគេហៅថានាយកថ្នាក់អ្នកប្រុសអានឹងកនថៃគេលេងច្រើនណាស់ដែលម្ដាយឪពុកនឹងចេះតែតែងតាំងកូនដែលគ្នាគ្មានសមត្ថភាពណាឲ្យកាន់កិច្ចការដល់ក្រោយមកជួនកាលអាកូននឹងវាតល់បញ្ញាវាស្រឡាប់ឪពុកនៅក្នុងកននេះណាណានៅក្នុងកនណានៅក្នុងកនណាកនថៃបានជានៅក្នុងកនថៃកនអីនឹងវាចាញ់តែមានរឿងដណ្ដើមអីអីគ្នាដោយសារអីដោយសារកូនដែលតែងតាំងនឹងគ្នាអត់មានចំណេះដឹងនិងបទពិសោធន៍គ្រប់គ្រាន់សម្រាប់ការកិច្ចការហើយអានោះដូចសម័យស្ដេចចឹងស្ដេចណាដែលវាដណ្ដើមទ្រព្យសម្បត្តិដណ្ដើមរាជគ្នានឹងដោយសារតែកូនដែលឡើងធ្វើស្ដេចនឹងវាអត់បញ្ញាណាក៏ប៉ុន្តែអានោះយើងមិនអាចរិះគន់គិតម៉េងទេគិតម៉េងស្រឡាញ់កូនហើយគិតម៉េងក៏វាអត់ប្រឡែងដៃក្រុមហ៊ុន Royal Group នឹងឲ្យគិតសូឡាកាន់ដែរគាត់ទៅតែងតាំងដែរដូចសម្ដេចពុកខ្ញុំក៏តែងតាំងសម្ដេចម៉ណែតចឹងគាត់តែងតាំងសម្ដេចម៉ណែតប៉ុន្តែគាត់ឥឡូវគាត់ត្រឡប់មកកាន់កិច្ចការប្រទេសជាតិទាំងស្រុងសូមបីតាំងគៀសលុយឲ្យគុនធៈបុផាក៏សម្ដេចពុកគាត់ធ្វើដែរ
អានឹងធម្មតាទេយើងទៅរិះគន់យើងទៅអីអត់ប្រយោជន៍ទេក្មួយប្រុសឬក៏ចៅហ្នឹងវា9 10អាចតែក្មួយចុះតាមពិតវាសឹងតែចៅខ្ញុំទេគ្នានៅក្មេងណាស់ហើយអាវីដេអូ content អាអ្នក post នៅក្នុង Facebook អីតាដុំអាចក៏វានិយាយថាអស្ចារ្យដែរអញ្ចឹងរៀងរាល់ថ្ងៃបន្តិចបន្តិចមានគេផុសអាឆែកមកមកនេះយើងអ្នកដឹងខុសដឹងត្រូវដឹងថាអាហ្នឹងមកមកនេះប៉ុន្តែក៏នៅមានអ្នកយកមកផុសដែរអញ្ចឹងអ្នកខ្លះក៏គេនិយាយថាអូយអស្ចារ្យណាស់អាយុ19ឆ្នាំឡើងប្រធានក្រុមហ៊ុនហើយចោះចុកឡាឡុងកនណាអាយុមកដល់10ឆ្នាំឡើងសោយរាជញោមហើយចូលប្រអងអេងអាយុ6ឆ្នាំហ៎អស្ចារ្យអស្ចារ្យដូចតែគ្នាណាអស្ចារ្យដូចតែគ្នាទេអានោះនោះអញ្ចឹងហើយកុំទៅរិះគន់គេទុកឲ្យអាគិតមេញវាស្រឡាញ់កូនវាខ្ញុំអត់ទេណាណោអ្នកដែលគេគិតគូពីក្រុមហ៊ុនណាតែគេយកមនុស្សមានចំណេះដឹងណាយើងទៅមើលក្រុមហ៊ុន CP Thailand ណាចារ៉ែនតូផាន់ Thailand ណាក្រុមហ៊ុន CP Group យើងមើលមើលយើងមើលមើលណាយើងមើលក្រុមហ៊ុន Lai Ka Seng ណាយើងមើលក្រុមហ៊ុន Tram គេមិនងាយឲ្យកូនគេកាន់កិច្ចការក្រុមហ៊ុនណាតោះតែចេះដឹងប៉ុន្តែគិតម៉េងគ្នាស្រឡាញ់កូនអ្នកឡើងកូនយល់ទេហើយជា private own company យើងអត់រិះគន់ទេណាយើងអត់រិះគន់ private own company ទេ private own company ស្រាច់ដូចរាជរដ្ឋាភិបាលខ្មែរអញ្ចឹងរាជគេហៅរាជរដ្ឋាភិបាលកម្ពុជាខ្ញុំអត់រិះគន់ទេសម្ដេចពុកគាត់ធ្វើអីក៏ខ្ញុំអត់រិះគន់ដែរសម្ដេចពុកសប្ដងគាត់ធ្វើដូចសម្ដេចឪអញ្ចឹងមានសម្ដេចពុកផងសម្ដេចឪបងសម្ដេចឪគឺសម្ដេចសែននោះសម្ដេចពុកគឺសម្ដេចហ៊ុនសែនសម្ដេចពីរព្រះអង្គាហ្នឹងដើរផ្លូវតែមួយសម្ដេចឪបៃតាកីឡាជាតិឥឡូវសម្ដេចពុកបៃតាកីឡាជាតិដូចតែគ្នាគាត់ឡើងធ្វើគ្រូបង្វឹកបាល់ទាត់តែតាឃើញទៅឃើញទេហើយគួររីករាយណាគួរយើងរីករាយពីដើមឡើយឲ្យតែឲ្យមនុស្សបរិច្ចាគអានេះ5000ដុល្លារនេះ10000ដុល្លារនេះ50000ដុល្លារនេះ10000ដុល្លារនេះ2000000ដុល្លារនេះ3000000ដុល្លារគួរត្រេកអរការអង្គាសប្រាក់ថ្មីថ្មីនេះដែលសម្ដេចពុកលោកឡើងធ្វើប្របីតាកីឡាបាល់ទាត់ជាតិសម្ដេចពុកឡើងធ្វើប្របីតាកីឡាបាល់ទាត់ជាតិអង្គាសលុយគួរត្រេកអរងាកទៅអ្នកនេះ1លានរៀល10លានរៀល20លានរៀលជ័យយោកម្ពុជាប្រើលុយរៀលហើយបរាជ័យដុល្លារពីដើមឲ្យតែបរិច្ចាគ5000ដុល្លារ10000ដុល្លារ30000ដុល្លារ100000ដុល្លារ1លានដុល្លារ2លានដុល្លារឥឡូវនេះកម្ពុជាបានជោគជ័យពេលអង្គាសលុយលានរៀល
មានន័យថាកម្ពុជាយើងកំពុងតែអភិវឌ្ឍទៅរកលទ្ធិជាតិតូបនីយកម្មនេះគឺជារឿងល្អណាឥឡូវសួរវិញថាតើរឿងល្អហ្នឹងតាក់ទងនឹងចៅវាយទេចៅវាយអត់ដឹងទេអានោះរឿងលោកាល់រឿងផ្ទៃក្នុងចានក្នុងរាវអញ្ចឹងណាពីដើមតាំងគេលុយសាលៀនដុល្លារណា $10,000ណាឥឡូវរៀលមានន័យថាម៉េចមានន័យថាកម្ពុជាកំពុងតែคลายទៅជាប្រទេសអ្នកមានខ្លាំងណាស់ហើយកម្ពុជាកំពុងតែคลายទៅជាប្រទេសជាតូបនីយកម្មដែលប្រជាជននៅកម្ពុជាចាយលុយរៀលហើយណាបងប្អូនអានឹងអញ្ចឹងណាបាទបងប្អូនអានឹងអញ្ចឹងនឹងជារឿងល្អទេណាជារឿងល្អទេហើយរឿងតូចតាចមិនតាក់ទងនឹងចៅវាយទេអញ្ចឹងការចាត់ចែងណាការចាត់ចែងនៅពីក្រោយការចាត់ចែងនៅពីក្រោយទៅចៅវាយគាត់មានការចាត់ចែងរីឯការចាត់ចែងនៅខាងមុខការចាត់ចែងនៅតាមតំបន់នៅតាមប្រទេសតូចតូចគឺជាការចាត់ចែងធម្មតាណាបងប្អូនអានឹងអញ្ចឹងណាបងប្អូនបាទម្សិលមិញខ្ញុំបាននិយាយហើយខ្ញុំថារឿងត្រែកជីកនេះកុំខ្វាយខ្វល់ពេកសម្ដេចពុកគាត់លើករឿងត្រែកជីកនឹងមកពីព្រោះគាត់អបសោកសម្ដេចពុកគាត់អបសោកគាត់ខានធ្វើនាយករដ្ឋមន្ត្រីតាំងពីឆ្នាំទៅហ្នឹងគាត់អបសោកសម្បើមណាស់ឥឡូវនេះគាត់មកវិញហើយគាត់មកវិញហើយដូច្នេះសម្ដេចពុកមកវិញសម្ដេចពុកត្រូវតែមានវាចារឿងតវ៉ាប្រជាជាតិនេះជានយោបាយសម្ដេចពុកទេសូមឲ្យកម្ពុជាទាំងអស់កុំបារម្ភកម្ពុជាទៀងតាពីជាតិប្រែកហ្នឹងបន្តិចទៀតបងប្អូននៅក្នុងស្រុកអាចយកពងកង់ឡានទៅហែលទឹកប្រជាជាតិឡើងសបាយរង្វះមាត់ប្រជាជាតិ100ម៉ែត្របាតក្រោម80ម៉ែត្រជម្រៅ76ម៉ែត្របងប្អូននឹងបានសបាយសងខាងប្រេជីកមានផ្លូវចាក់កៅស៊ូមានកំពង់ផែផោះភារកម្មរឿងដាច់អីជូនអីខ្ញុំអត់ដឹងទេប៉ុន្តែគឺសុទ្ធតែជាឋានសួគ៌លោកីឋានសួគ៌លោកីជាឋានសួគ៌លោកីអូខេបងប្អូនយើងទៅហែលេងទៅណាឬក៏ធាក់ទូកធាក់កណូតអីស្រាំងចិត្តឬក៏ចង់បណ្ដែតក្បូនលេងអីអោអោអញហើយអើអើអើបណ្ដែតក្បូនលេងអីចឹងចង់ធ្វើអីក៏បានដែរណាកុំព្រួយរីឯការតវ៉ាបន្តិចបន្តួចសម្ដេចពុកលោកធ្វើនយោបាយទេដល់ពេលសម្ដេចពុកលោកធ្វើនយោបាយមានអបកាច់មួយឈ្មោះសំរៀងស៊ីវាតាក់ទងសំលុយសម្ដេចពុកបានជាអបកាច់សំរៀងស៊ីហ្នឹងវាសរសេរនៅលើ Facebook វាណាគេលេងល្ខោនទេគេចោតសម្ដេចពុកថាសម្ដេចពុកក្បត់ជាតិអីអីតាមការពិតណាអាចៃល្ខោនហ្នឹងវាកំពុងតែមកប្រាប់សម្ដេចពុកថាលោកហ៊ុនសែនអារឿងប្រេកជីកនេះបើចង់ឲ្យខ្ញុំលេងល្បែងខ្ញុំឆ្លើយសងជាមួយកុំឲ្យអបសពឲ្យតែឲ្យខ្ញុំតិចតិចមកណាមួយកាលណាឆ្លើយសងទៅខ្ញុំប្រមូលស្រោមសម្បត្តិបានខ្លះជាជាងចាញ់លុយខ្លួនឯងជាកប៉ាល់ហោះមកលេងចៅនៅអាមេរិកនឹងអបកាច់នឹងពងធ្វើដល់អបកាច់នឹងធ្វើភ្លាមប្រព័ន្ធសម្ដេចពុកចាប់ដើមតបាដល់ប្រព័ន្ធសម្ដេចពុកតបា
សម្ដេចពុកចាញ់មកនិយាយទៀតតាមការពិតសម្ដេចពុកលោកអប់សពទេហើយអារៀងស៊ីវាចាំតែបំរើដល់ខ្មែរណាឆ្លុះអង្វែងរឿងហ្នឹងឆ្លុះឲ្យងាប់ទៅចំណែកខ្ញុំវិញអត់ចាប់អារម្មណ៍ទេនយោបាយសម្ដេចពុកតាហើយអារឿងយួនតវ៉ាអានឹងនយោបាយយួនគេធ្វើឲ្យវាសំទឹកសំការម្សិលមិញខ្ញុំនិយាយហើយគ្រោះថ្នាក់គឺទឹកស្ប្រៃចូលដៃយួនអាកាសធាតុដូរយួនត្រូវងាកមកខាងលិចអានឹងគ្រោះថ្នាក់របស់កម្ពុជាមិនរឿងប្រេកជីកនឹងទេប្រេកជីកនឹងនយោបាយសម្ដេចពុកបងប្អូនមានចាំសម្ដេចពុកលោកលេងនយោបាយមួយលោកលេងនយោបាយមួយយ៉ាងសាមញ្ញមានចាំទេអានយោបាយ drone ចូលមកពីទិសខាងកើតនោះមានចាំទេមុនសម្ដេចពុកលោករៀបចំឲ្យសម្ដេចខបដីឡើងនាយករដ្ឋមន្ត្រីសម្ដេចពុកលោកបង្កើតរឿងមួយគេហៅរឿង drone មកពីទិសខាងកើតណាហើយក្រោយមកសម្ដេចពុកប្រាប់ឲ្យហ៊ីងប៊ុនហៀងយកកាភ្លើងទៅចាំបាញ់ drone ហ្នឹងគាត់តែយកកាភ្លើងទៅចាំបាញ់ drone ហ្នឹងអា drone ចុយម៉ាយហ្នឹងអត់ហ៊ានហោះមកហេតុដូចម្ដេចបានជាអា drone ចុយម៉ាយហ្នឹងអត់ហ៊ានហោះមកអា drone ហ្នឹងវាអត់ហ៊ានហោះមកមក2អាម៉ងតាញាហ្នឹងវាឡៃតដេកលក់អញ្ចឹងអាសម័យហ្នឹងសម្ដេចពុកគាត់ថាមែនវៀតណាមទេ drone ហ្នឹង drone របស់ម៉ងតាញាងាប់អាម៉ងតាញាអញ្ចឹងកាលណាគេធ្វើឲ្យប្រជាជនសบายចិត្តជាតិនិយមគេថាយួនយកដៃឥឡូវនេះគេចង់ឲ្យតសើប្រេជីកហ្វូណននឹងឲ្យខ្លាំងគេថាយួនតបាហើយអាយួននោះក៏វាធ្វើតាមនឹងទៅនយោបាយទេបងប្អូនអ្នកណាឆ្លក់អង្វែងគេឆ្លក់តែចំណាយខ្ញុំឆ្លក់ទឹកមាត់ឃើញទេរបស់សារមានអធិបុលនៅពីក្រោយខ្នងឃើញដល់អញ្ចឹងកីឡាបាល់ទាត់កម្ពុជានឹងជាប់លេខ1ក្នុងពិភពលោកណាអនាគតទៅកម្ពុជាយើងនឹងបញ្ជូនកីឡាបាល់ទាត់ទៅទាត់នៅសាអ៊ុឌីអារ៉ាប៊ីនៅពេលដែលសាអ៊ុឌីអារ៉ាប៊ីគេទទួលកីឡាបាល់ទាត់ពិភពលោកដោយសារអីហើយក្រុមយើងទៀងតាពីទាត់ឈ្នះព្រោះសម្ដេចពុកលោកជាគ្រូបង្វឹកហើយរឿងទាត់បាល់អត់មានណាទាត់ឈ្នះកម្ពុជាទេបើសម័យខ្ញុំវិញយកកម៉ាហើយវាយបាញ់ក្បឿងដាក់ខ្មងហើយរុំអត់មានស្បែកជើងកាំប៉ុងទេណាពួកអាម៉ៅពីម្ពិញមកគាត់នៅតកែវណាពួកបងបងខ្ញុំនៅតកែវនៅព្រៃលវៀនណាគាត់អាក្រុមរេកម៉ាគាត់តចង់បាក់ខ្មងជើងណាហើយពងក្តោហើយអីស្បែកជើងកាំប៉ុងម៉ែហើយអីហើយគាត់អញឈឺពេកអញហែកកម៉ាបានបាញ់ក្បឿងនៅក្បែរហ្នឹងដំបំបាក់ម្ដងដំប៉ុណ្ណេះដាក់ជំរាបនឹងអាខ្មងជើងនេះអាយកកម៉ាជ្រក់ទឹកមករុំពាត់រុំពាត់អាបាញ់ក្បឿងហ្នឹងអើយពួកអាកីឡាបាល់ទាត់សម្ដេចឲ្យមកពីម្ពិញស្ទុះហេមកសាស្បាយជើងកាមប៉ុងណាអាកកកីឡាបាល់ទាត់អនុវិទ្យាល័យប្រសោមានៅភ័យលវាដាក់ឆាច់យកខ្មងទប់និយាយលឺសូតាឆាច់អាពួកម្ពិញវាឆ្ងល់ចុយហើយចុះខ្មងជើងអាពួកសក់ខ្សែភ័យលវាហ្នឹងមិនគាត់ទៅលឺសូចេះចុះបាញ់ក្បឿងហ៎អញបកកែពាក់ស្បែកជើងកាំប៉ុងគាត់អញអញតាមបាញ់ក្បឿងរុំកសែងចលក់ទឹកអញគាត់តែចុយម៉ាច់គាត់ខ្លាំងពេកណាលោកគ្រូកៃឡានៅអនុវិទ្យាល័យសាមាមកប្រាប់ក្រុមបងបងខ្ញុំបងប្អូនទុកមុខផងក្រុមរាជកុមារមកពីម្ពិញហ៎ទុកមុខផង
ណែគេដឹកតក្រូច20កេះមកឲ្យណាទាំងខ្ញុំទាំងឯងបានផឹកតក្រូចជំនាន់ហ្នឹងបានផឹកតក្រូចគេដឹកតក្រូចឲ្យណាណាស្រាប់តក្រុមបាល់ទាត់អនុវិទ្យាល័យពនាងសមាវិញណាលោកគ្រូនិយាយត្រូវប៉ុន្តែវាទាត់យើងឈឺណាស្រីអង្គមុនវាទាត់យើងឈឺពេកណាវាទាត់យើងឈឺពេកណាតក្រូចមិនកេះហ្នឹងអត់គ្រប់ទេអញ្ចឹងលួចទាត់គេខ្លះទៅឆ ாய் ម៉ាច់ទាត់រហូតដល់ពួកអាក្រុមបាល់ទាត់មិនពេញដើរយួរជើងដើរយួរជើងវាទៅស្ដាយឲ្យគ្រូថាលោកគ្រូខ្ញុំឲ្យគេដឹកតក្រូចទៅវិញឲ្យផឹកអាពួកមិនពេញវាថាវាឈប់ឲ្យផឹកវាខំដឹកតក្រូចមកវាឲ្យទាត់ចាញ់វាមិនទាត់ចាញ់ទេតែឥឡូវអត់មានណាហ៊ានទាត់ជាមួយក្រុមសម្ដេចពុកទេអត់មានទេបើមិនជឿទេបញ្ជូនក្រុមសម្ដេចពុកទៅទាត់នៅសាអូឌីសំបីតែក្រុមរបស់ព្រះអង្គម្ចាស់មកគាត់រេកម៉ាសាអូឌីអត់ហ៊ានទាត់មួយក្រុមខ្មែរទេគាត់ឯណាសម្ដេចពុកឯងចាក់ខកវិស័យសម្ដេចពុកគ្រូបង្ហាត់ណាអានេះហ៊ានទាត់ជាមួយក្រុមសម្ដេចពុកបន្តិចទៀតអាក្រុមកីឡាបាល់ទាត់នៅកម្ពុជាហ្នឹងគេដាក់ថាក្រុមសម្ដេចពុកអាហ្នឹងហើយពីព្រោះសក់ថ្ងៃគេហៅអីកីឡាតារាដែលចូលណាគាត់តែចុយម៉ៃហើយកុំច្រឡំទាត់តែចុយម៉ៃហើយឥឡូវហ្នឹងគេឈប់ដាក់បំបែងក្បឿងទាត់ហើយគេឈប់ដាក់បំបែងក្បឿងទាត់ហើយដឹងគេដាក់អីដឹងគេដាក់អីអាកំប៉ុងបញ្ញាអាកំប៉ុងបញ្ញាគ្រុតអាកំប៉ុងបញ្ញាហនុមានវាយឲ្យសំប៉ែតបានយកមកពេះខ្មងជើងពីជង្គង់ទៅហើយរុំកណាត់អាចទាត់ឲ្យចុយម៉ៃបន្តិចទៀតណាគេហៅថាក្រុមកីឡាបាល់ទាត់ដែកជោខ្មងដែកអឺដល់សោះដល់សោះហើយណាមិនហៅចៅឯងទេអាចៅវាស្មានឯងហៅវាមកឲ្យសាច់មន់ស៊ីមើលណាដែកជោខ្មងដែកអត់បានទេអត់បានទេគ្រាន់តែសម្ដេចដែកជោប្រកាសចាញ់បង្វឹកភ្លាមណាលុយទាំងលានចូលកុនធៈបុផាតែក្រៅពីសម្ដេចពុកគាត់គ្មានអាប្រមូលលុយបានច្រើនទេអាហ្នឹងចឹងតែរឿងអស់នេះអត់តកតងច ਵਾ យទេច ਵਾ យអត់ដឹងទេណាច ਵਾ យអត់ដឹងទេអានោះណាច ਵਾ យអត់ដឹងទេអូខេអាហ្នឹងបាល់ទាត់ហើយបើសម្ដេចឪគាត់លេងវិញសម្ដេចឪគាត់ធាត់ហើយទឿដូច្នេះតើណាសម្ដេចឪចាញ់ទាត់ណាខាងកីឡាករហ្នឹងគេតែប្រាប់ណាបងប្អូនបងប្អូនណារៀបចំខ្លួនណាប៉ាសេបាល់ថ្វាយព្រះអង្គណាអញ្ចឹងទៅសម្ដេចអើគាត់រត់ដែររត់ទៅអញ្ចឹងទៅពួកបងប្អូនខ្ញុំធ្វើតាត់ខ្ុយអញ្ចឹងសម្ដេចគាត់មកគេបានបាល់អញ្ចឹងសម្ដេចគាត់ហ្នឹងហើយតែមើលសម្ដេចអើរៀងហត់បន្តិចអូកន្លែងឲ្យសម្ដេចអើសម្រាប់ឲ្យសម្ដេចអើហត់ខ្លាំងពេកម៉ាក់អើហត់ខ្លាំងពេកអត់មានទឹកក្រូចផឹកទេចុយម៉ែអត់មានទឹកក្រូចផឹកហ្នឹងចុយម៉ែទាំងអស់គ្នាអញ្ចឹងហើយបានជានៅព្រៃល្វាពីដើមឲ្យតែតតបាល់ជាមួយពួកបំពេញហ៎ពួកអ្នកកីឡាតតបាល់អនុវិទ្យាល័យសោមានិយាយហ៎ថ្ងៃនេះទៅណាទៅសម្ដែងបាល់វើយចុះហើយចុះក្រុមណាមកពួកអំពេញមកហើយវើយពួកអំពេញមកអញ្ចឹងសម្ដែងបាល់មានបានតតអីសម្ដែងបានជាថ្ងៃមុនហ្នឹងខ្ញុំឃើញពួកអាឡបុកលហុងអាឡបុកអីហ្នឹងណាគេទៅថតនៅប្រាសាទអង្គរហ្នឹងខ្ញុំសួរថាជាកីឡាករឬក៏ជាអ្នកសម្ដែងពួកអដៃគាត់នឹងជេរខ្ញុំលន់ហើយខ្ញុំចេះលួចសើចជេរលួចសើចថាអញកាន់តែសួរសោះមកជេរអញហើយមានអាខ្លះទៀតភ្លើគេថា
អូបាកុំឆោតទេសំដែងហើយនឹងកីឡាដូចអ្នកនេះអារបស់កតោហ្នឹងសំដែងក៏បានកីឡាក៏បានអីអញ្ចឹងហើយបានគេយកកុងហ្វូមកឈុតឆាច់អីចាំមើលបានភ្នៀវទេសចរប្រមាណក្របបានភ្នៀវទេសចរបរទេសប្រមាណក្របមកមើលអង្គរដោយសារប៉ាក់សៅលេងចូលប៉ាក់សៅលេងចូលគេទៅមើលស្រុកចិនល្អជាងគេចាំបាច់មកមើលអង្គរវត្តអង្គរវត្តដឹងគេមកមើលដោយសារអីស្ថាបត្យកម្មនៃសិល្បៈវឌ្ឍនធម៌ខ្មែរអូខេអានឹងគេមកមើលឯស្រាប់តែយកឯណាលោកសង់ឡើងសៅលេងឯណាយកមកសំដែងអីចង់តាក់ទាញទេសចរឲ្យបងប្អូនគិតមើលបងប្អូនចង់ផ្សព្វផ្សាយអាហារខ្មែរហើយបងប្អូនយកឲ្យចិនមកឆាមកហូបនៅផ្ទះយើងហើយយើងលក់សម្លខ្មែរគេអត់ស៊ីទេសម្លខ្មែរស៊ីសម្ហូបចិនបងប្អូនណាប្រាសាទបុរាណខ្មែរយើង800ឆ្នាំ500ឆ្នាំ600ឆ្នាំយើងអត់លើកកម្ពស់ស្មារតីយើងទេយើងឲ្យប៉ាក់សៅលីងមកណាហើយយើងយកឡាសៅលីងយើងទៅលេងជាមួយនឹងនេះអាគេដោះអាវយើងពាក់អាវហើយឈុតឆាច់ហ្នឹងយើងយល់ថាហ្នឹងជាតិវាពិព័រដើម្បីប្រម៉ូទទេសចរទេសចរណាមកសួរពួកចិនស្រុកចិនថាវាមកលេងកោមកលេងហ្មងម៉េចវាមកមើលសៅលីងហ្នឹងភ្លឺទេណាហើយជួបពួកយុរ៉ុបអាមេរិកហ្នឹងវាទៅលេងកោស្អីវាទៅលេងកោទៅធ្វើស្អីវាទៅមើលសៅលីងហ្នឹងបើយើងចង់ឲ្យប្រសាអង្គរយើងមានទេសចរទី1ត្រូវមានកន្លែងជ្រកទី2ណាធัวកាយហ្នឹងត្រូវត្រឹមត្រូវមានការចេះដឹងយើងយកតាមនុស្សឈួតកវីកម៉ាហើយនិយាយឃ្លោងដោយស្វឹងគប់ណាកន្លែងយើងក្តៅណាអ្នកលក់ដូរយើងមិនព្រមលើកអនាម័យបន្ទប់ទឹកយើងឲ្យមានតិចអីកម្លាំងម៉ាស៊ីនតិចអីឬក៏ដាក់កន្លែងអីឲ្យដាំដើមឈើឲ្យមានម្លប់អីច្រើនហើយពេទ្យជ្ជៈនឹងឲ្យតិចអីសពគប់យើងយកចិត្តទុកដាក់នឹងហ្នឹងហើយនឹងយើងបង្កើតកម្មវិធីដូចជាមើលថ្ងៃលិចកម្មវិធីរាត្រីកម្មវិធីអីដែលក្រៅពីផាត់ស៊ីអីយើងលើកតម្កើងហើយយើងបង្កើតនៅសិភៅអ្នកកទេសទេសចរដែលប្រកបទៅដោយការចេះដឹងជាភាសាបរទេសយើងអត់ទេយើងតែយកឯណាកុងហ្វូអត់មានណាមកទេខ្ញុំនិយាយនេះដើម្បីជួយតែពួកអាមនអស់នឹងមកជេរខ្ញុំចេះតែថាខ្ញុំនឹងបង្អាប់អាសៅលិងនឹងវាអត់មានជួយអីវាអត់មានជួយអីទេសចរខ្មែរទេលោកអើយមិនក៏ល្ងងម្ល៉េះប៉ុន្តែកម្មជាធ្វើអីក៏ដោយបើកលុយមកអត់យកចិត្តទុកដាក់ទេគឺធ្វើដើម្បីតែធ្វើទេធ្វើដើម្បីតែធ្វើទេណាធ្វើដើម្បីតែធ្វើទេវាអត់មានអ្នកណាមួយមានសុខឆន្ទៈធ្វើដើម្បីខ្មែរណាធ្វើដើម្បីប្រយោជន៍ប្រទេសជាតិវាអត់ទេធ្វើទៅទៅបើកលុយឲ្យក៏បើកលុយទៅបើបានលុយយកមកធ្វើទៅណាបានលុយយកមកធ្វើទៅមានន័យថា everything is done without vision គឺស្អីក៏ដោយធ្វើដោយអត់មានចក្ខុវិស័យគឺធ្វើឲ្យតែរួចពីដៃធ្វើឲ្យតែរួចពីដៃខ្ញុំនិយាយនេះជួយធ្វើឲ្យតែរួចពីដៃទេធ្វើអីក៏ឲ្យតែរួចពីដៃហើយកុំឲ្យមានខ្មែរណាកែលម្អពីព្រោះនៅក្នុងស្រុកគេបំពាក់សតិអារម្មណ៍ឲ្យក្មេងជេរឲ្យតែនិយាយកែលម្អគេថាយើងបំផ្លាញខ្មែរអត់តែនិយាយកែលម្អគេកែប្រែថាយើងនឹងបង្អាប់ខ្មែរបំផ្លាញខ្មែរ
គេពំពិលកូនខ្មែរឲ្យយល់ថាការរិះគន់ស្ថាបនាគឺឲ្យសរសើរ vision គឺអត់ឲ្យមាន vision ទេបងប្អូនណាអាសៅលិងអាចុយម៉ៃហ្នឹងមិនត្រូវមកអង្គរទេអត់មានអីទេហើយបើចង់ពិពណ៌វប្បធម៌វិញចិនមិនមែនសៅលិងហ្នឹងតំណាងពិពណ៌វប្បធម៌ទេកុំល្ងើពេកបើប្រគំតន្ត្រីរួមគ្នាក៏មិនត្រូវប្រគំនៅអង្គរវត្តតែប្រគំនៅពេញណាណាឧទាហរណ៍ថាប្រគំតន្ត្រីចិនណាអូខេអោអំទូកតំណាងតំណាងនៅពេញទៅរមណីយដ្ឋានអង្គរអត់មានត្រូវការកញ្ចុងជាឆាងនឹងមកទេវាអត់មានជួយប្រម៉ូតអីទេបើវាជាពិព័រណ៍វប្បធម៌ចាំបាច់ធ្វើនឹងកោវត្តអីធ្វើនឹងពេញទៅតែបើចង់ប្រម៉ូតវប្បធម៌ទេសចរប្រម៉ូតក្រៅទៅប្រាសាទអង្គរទី1ត្រូវមានទឹកណាទី2ត្រូវមានម្លប់ទី3ត្រូវមាន refreshment ភេសជ្ជៈទី4ត្រូវមានកន្លែងបន្ទោបងស្អាតហើយត្រជាក់ណាត្រូវមានរបស់អស់ហ្នឹងបន្ទាប់មកទៀតអនុញ្ញាតឲ្យមាន professional photographer អប្សរាគួររៀបចំឲ្យមានអាកាមេរ៉ាដែលប្រដាប់ទៅដោយកញ្ចក់ធំទេសចរខ្លះគេចង់ថតទោះបីគេមាន smartphone ក៏ដោយគេចង់បាន a good portrait picture យើងថតឲ្យគេទេសចរចូលមកវងប្រហែលម៉ោងថតហើយបើថតថ្ងៃនេះពេលគេឈប់ដើរលេងគេមកយករូបថតគេបានបើសិនណាជាគេថតល្ងាចយើងយកលេខទូរស័ព្ទគេដើម្បីបញ្ជូនរូបហ្នឹងទៅឲ្យគេហើយបើគេចង់ផ្ដិតធំយើងផ្ដិតឲ្យគេឲ្យគេមកយកបង់លុយណាហើយកាមេរ៉ាដែលយើងថតហ្នឹងគឺជា professional photography camera ធំណានៅបាខែងពេលថ្ងៃរៀបលិចនិងថ្ងៃរះទេសចរប្រភេទណាចង់ថតរូបទោះបីគេមានកាមេរ៉ា smartphone ក៏ដោយក៏អា professional photography ហ្នឹងនឹង make money នឹង make money បន្ទាប់មកទៀតកម្មវិធីរាត្រីកម្មវិធីរាត្រីមិនមែនដើរទេសចរទេណាកម្មវិធីរាត្រីដែលអាចធ្វើបានសំខាន់ជាងគេនៅអង្គរទឹកបារាយត្រូវតែថ្លាហើយត្រជាក់ម្លប់មានហើយមានកន្លែងដែលមនុស្សអាចអង្គុយត្រជាក់បានភេសជ្ជៈឲ្យត្រជាក់ស្រើតមានអនាម័យបង្គន់ចូលបាត់ដៃបាត់ជើងឲ្យមានម៉ាស៊ីនត្រជាក់ដឹងទេសចរដើរមើលប្រាសាទក្តៅហើយចូលទៅជើងអាចជឿនោមហើយត្រជាក់ណាតាមមួយផ្លែទេមានកម្លាំងដើរទៀតដឹងទេបង្គន់ណាកាលណាមានម៉ាស៊ីនត្រជាក់ណាខែក្តៅភ្ញៀវចុកចិត្តណាខ្ញុំដើរលេងនៅអាមេរិកណានៅឆ្នេរសមុទ្រកង្កើតណា rest area ទាំងអស់ប្រគន់គឺស្អាតហើយត្រជាក់យើងចូលទៅប្រគន់យើងត្រូវលុបមុខលុបអីតិចតួចអីចឹងត្រជាក់ហើយអាកម្រាលប្រគន់នឹងត្រូវជូតឲ្យស្អាតឲ្យស្ងួតមានការ៉ាស់មានអីអូយភ្ញៀវចុកចិត្តណាប្រគន់ណាគឺជាឧបករណ៍តាក់ទាញទេសចរណាណាហើយបន្តមកទៀតអ្នកលក់ដូរនៅអង្គរប្រើប្រគន់ទេសចរក៏បានដែរប៉ុន្តែត្រូវឃ្លាំមើលខ្មែរណាដែលស្អុយកក្រុកទៅបង្កើតបញ្ហានៅក្នុងប្រគន់ផាកផាកយូរយូរទៅខ្មែរហ្នឹងក៏ចេះលាងដៃអត់ស្មោកគ្រប់ហើយបើអ្នកណាទៅបើកទឹកអីឲ្យធ្លាក់អីយើងតាមឃ្លាំមើលយូរយូរទៅប្រជាជនខ្មែរយើងមានសណ្ដាប់ធ្នាប់
អញ្ចឹងអ្នកដែលលក់ដូរហ្នឹងដល់ចូលបង្គន់ហ្នឹងវាមានអនាម័យមានភាពត្រជាក់ហើយអត់ស្មៅក្រោកអាកំណត់អនាម័យហ្នឹងវាបានមកដល់ការលក់ដូរវាបានមកដល់ការលក់ដូរវាជួយឲ្យខ្មែរយើងលើកកម្ពស់ស្មារតីធ្វើឲ្យវាជួយជ្រោមជ្រែងគ្នាណាហើយដាច់ខាតបង្គន់កុំឲ្យអ្នកណាទៅឈរជ្រក់មិនសិនតិចអាចអង្គុយឈរនិយាយនេះលេងអត់ឲ្យឈរទេអត់ឲ្យឈរនិយាយនេះលេងអ្នកធ្វើការនឹងអង្គរបើក្រៅពេកបើក្រៅពេកពាក់មួកឬក៏ផ្លាស់វេនគ្នាជ្រក់មកលុបអត់ឲ្យលកេតលកោតពេលទេសចរដើរទេសចរអីខ្លួនឯងឈរអត់ធ្វើការហើយបើមានបន្ទប់បង្គន់ហើយតិចអាចទៅឈរនៅកន្លែងហ្នឹងនិយាយទូរស័ព្ទអត់ឲ្យអត់ឲ្យមានទេត្រូវធ្វើឲ្យស្អាតដើម្បីឲ្យអង្គរវត្តហ្នឹងទោះបីក្តៅប៉ុណ្ណាក៏ដោយកាលណាទឹកបារាយទឹកអីស្អាតណាភ្នែកវាត្រជាក់ភ្នែកវាត្រជាក់វាជួយសពគ្រប់ទាំងអស់អានោះគឺតាក់ទែងទេសចរហើយហើយតែតាក់ទែងទេសចរខ្លាំងជាងគេគឺពលានយន្តហោះទោះបីចិនវាកាន់55ឆ្នាំក៏ដោយរាជការត្រូវតែដឹងថាពលានយន្តហោះគឺជាចំណុចដែលភ្ញៀវចូលចិត្តនិងមិនចូលចិត្តទោះបីចិនវាកាន់ក៏ដោយក៏វាត្រូវការ make money ដែរអញ្ចឹងយើងក៏មានពាក្យសម្ដីត្រូវនិយាយជាមួយគ្នាដែរអរងមួយសពគប់យើងត្រូវធ្វើឲ្យសៀមរាបនឹងខ្លាយទៅជាកំបន់តិចភ្នែកតិចចិត្តណាហើយបន្ទាប់មកទៀតរាជការត្រូវយកចិត្តទុកដាក់អាកាសចរស៊ីវិលសពថ្ងៃអាកាសចរស៊ីវិលមានតែឈ្មោះកម្ពុជាប៉ុន្តែនៅលើដៃបរទេសហើយការចាត់ចែងនៃអាកាសចរស៊ីវិលស្អែកតែគេអាអេអង្គរទៅតាមអេអង្គរទៅអាប៉ាស៊ីហ្វិកអេស៊ីអីកម្ពុជាអីក៏ទៅតាមហ្នឹងទៅពាក្យថាកម្ពុជាមួយម៉ាត់នៅលើយន្តហោះហ្នឹងណាបើភ្ញៀវអត់សុបាយចិត្តណាភ្ញៀវឲ្យតម្លៃប្រទេសយើងខ្ញុំដឹងហើយក្រុមហ៊ុនអស់ហ្នឹងសត្វតែអ្នកមានអំណាចគេចោះឈ្មោះខ្ញុំក៏ដឹងដែរថាប្រទេសកម្ពុជា National Airline អត់មានទេប្រព័ន្ធប្រទេសយើងតូចក៏ប៉ុន្តែប្រទេសយើងត្រូវដឹងថាឲ្យតែគេដាក់ផ្លាកថាកម្ពុជានៅលើយន្តហោះគេបើយន្តហោះនឹងវាគម្រោះវាស្អុយឈ្មោះប្រទេសយើងយើងត្រូវដឹងទេសចរណាអាច្រកព្រំដែនអាកាសច្រកព្រំដែនគោកច្រកព្រំដែនទឹកនេះណាវាត្រូវមាន level of hospitality ខ្ពស់ដើម្បីឲ្យមនុស្សចូលចិត្តខ្ញុំនិយាយនេះដើម្បីនឹងបំផ្លាញហ្នឹងអត់ទេបងប្អូននិយាយចង់តែជួយទេណាតែពួកអាដេរីឆានខ្លះថាឯងមិនបាច់ជួយទេឯងមិនបាច់ជួយទេអញមិនជួយម៉ែឯងណាអញជួយខ្មែរដែលជាល្អពួកឯងអាប្រកាច់ឯងកើតមកល្ងងពីឆ្មបមកអញមិនជួយឯងណាណាហើយអាអ្នកមកជេរហ្នឹង profile វាសិតតែបាត់វាឡប់ profile វាមានន័យថាម៉េចអាហ្នឹងភាវៈជនតាអាហ្នឹងចៃតាណាបន្តមកទៀតមានអាអ្នកហាមមកអញនិយាយខ្មែរអាយកាយអញបានហ៎អញឡើង Facebook Facebook របស់ម៉ែឯងណាមិនក៏ឯងមិនកែ Facebook ឲ្យទៅជាតិរបស់ឯងទៅឯងកែមិនបានអញ្ចឹងអាពួកអស់ហ្នឹងមកខានអញ្ចឹងតែអាពួកអស់ហ្នឹងសំបី24ម៉ោងមានមនុស្ស 20,000 នាក់មើលខ្ញុំមានអាពួកហ្នឹងប្រហែល50នាក់ទេអាពួកហ្នឹងវាអត់មានឥទ្ធិពលអីទេអញ្ចឹងបាទខ្ញុំមិនដែលខឹងវារួមទាំងអាហែមបូនីខឹមកណ្ដាញ់ស្ញួយទូលកថាណាប្រតិសាសហ៎ហ៎ខំធ្វើសោមមួយថ្ងៃប្រហែលដងក៏អត់មានអ្នកមើលដែរហើយនៅតែចាញ់អញហើយចង់ស្រែកលោដល់លៀនតសាល់គូតយកឲ្យឲ្យឯងក៏នៅតែចាញ់អញ
អញមិនបាច់ទៅខ្វល់សូម្បីតែកូនណែឯងក៏មិនទៅតាមឯងដែរដូច្នេះអញមានអីខ្វល់ហើយគេខំប្រឹងពាក់សញ្ញាអាវគេណាសញ្ញាអាវគេសេនាពងក្តោះនេះអេអហើមកគេពាក់អាវគេឯងឃើញហូគេចង់សាយអាវគេសេនាពងក្តោះនេះដាក់ខ្លៃថែមទៀតល្អសេនាពងក្តោះនេះខ្លៃដល់ឯងសេនានេះអីទេកថាអោសោះណាតែកថាអោកថាអោហើយណាសេនាពងក្តោះនេះខ្លៃនេះចាចាំវាឆ្ងល់តាតាកុំនិយាយអីអស់ខ្ញុំហ្នឹងអានឹងចឹងអឺទៅតែឡាញហៅអាយ៉ានិយាយលេងបងប្អូនបាទអញ្ចឹងខ្ញុំសុំជម្រាបលាបងប្អូនណានិយាយជូនស្ដាប់ប៉ុណ្ណឹងនិយាយលេងផងបាទជម្រាបលាជម្រាបលា